មានបងប្អូនម្នាក់សួរថាធ្វើល្អដូចឃើញបានអីសោះអឺអាហ្នឹងវាតាមយើងមើលឃើញភ្នែកបើយើងធ្វើល្អយើងបានល្អយើងសប្បាយចិត្តយើងជួយលួយម៉ែជួយលួយឪយើងឃើញគាត់បានរស់សុខសួយយើងសប្បាយចិត្តយើងបានបន់យើងឃើញគេទុកលំបាកយើងជួយគេទៅយើងបានចំណែកទឹកចិត្តល្អបន់ករណាធម៌ហ្នឹងយើងសប្បាយចិត្តដែរយើងបើយើងគិតអង្គុយចាំបានផលហ្នឹងរឿងមួយទៀតឧទាហរណ៍យើងយកស្រូវទៅព្រោះក្នុងស្រែថ្ងៃហ្នឹងអញ្ចឹងយើងមិនអាចទៅជូតថ្ងៃស្អែកបានទេយ៉ាងណាបនរបស់យើងដែលយើងធ្វើហ្នឹងវាមិនមែនចេះតែធ្វើភ្លាមបានភ្លាមបនខ្លះឲ្យផលក្នុងបច្ចុប្បន្នលោកហៅទិដ្ឋធម្មវេទនីយកម្មបនខ្លះទៀតអត់ទេតលជាតិក្រោយជាតិក្រោយទៅទៀតចឹងទៅអញ្ចឹងយើងត្រឡប់ធ្វើអំពើល្អយើងថាធ្វើដោយអនុគ្រោះដោយទឹកចិត្តបរិសុទ្ធចង់ឲ្យអ្នកដទៃបានសុខអាហ្នឹងយើងចប់ហើយបើទោះជាអ្នកនឹងតបស្នងសងគុណមកយើងវិញក្តីមិនតបក្តីអាហ្នឹងវាជារឿងរបស់បុគ្គលហ្នឹងបើយើងនៅតែសប្បាយចិត្តនៅពេលដែលគេចេះដឹងគុណចេះសម្ដែងការតបស្នងសងគុណហ្នឹងវាជាគុណធម៌មួយចំណែកទៀតប៉ុន្តែហ្នឹងវាជាបុណ្យរបស់គេទេវាមិនមែនជាបុណ្យរបស់យើងទេវាជាផលបុណ្យរបស់យើងប៉ុន្តែទឹកចិត្តបុណ្យជាទឹកចិត្តបុណ្យរបស់គេវាមានអ្នកធ្វើហើយនិងអ្នកតបមកវិញប៉ិនបើឧទាហរណ៍ថាគេមិនធ្វើតបពួកយើងកុំឲ្យអស់សង្ឃឹមថាអើធ្វើល្អដូចគ្មានបានអីមកវិញសោះអញ្ចឹងឃើញតែគេមើលងាយឃើញតែពេលឃើញតែគេជួនកាលទៅបន្ទុកបដាក់កំហុសមកលើយើងទៀតផងអញ្ចឹងយើងកាត់ឲ្យដាច់មួយតែពេលយើងធ្វើល្អចិត្តយើងល្អយើងល្អហើយយើងបានបុណ្យណាហើយពូជបនហ្នឹងវាមិនអាចថាហេត្រូវកំណត់ថាស្អែកត្រូវបានមកវិញឬក៏ក្នុងជាតិនឹងត្រូវបានមកវិញឬក៏បានមកពីអ្នកហ្នឹងអត់ទេជួនកាលវាមានអ្នកដតីណានោះជួនកាលឧបនិស្ស័យមិនល្អរបស់បុគ្គលហ្នឹងដែលយើងជួយហ្នឹងអត់មានដែលនឹករំលឹកឃើញគុណល្អវាទៅជាឃើញទោសយើងក៏មានហើយហ្នឹងវាជាបាបរបស់គាត់ទេវាមិនមែនជាបាបរបស់យើងប៉ុន្តែបើយើងមួម៉ៅជាមួយគាត់អញខំធ្វើហើយល្អជាមួយហើយចងប់មិនគុំមិនដឹងគុណអញមូម៉ៅអានឹងយើងបាបយើងវិញបើយើងនិយាយសាមញ្ញដូចថាទឹកចិត្តល្អនឹងវាមានវាអត់ត្រង់វាអត់បរិសុទ្ធតែវានឹកឃើញចង់បានអីធ្ពួកយើងមកវិញអញ្ចឹងតែអានឹងចិត្តបនតែប៉ុណ្ណាមិនសូវជាខ្ពងខ្ពស់ហេះបនទឹកចិត្តខ្ពងខ្ពស់បនពពុទ្ធិស័តបនរបស់ព្រះរាជបុគ្គលគឺលោកជួយឲ្យស្មោះត្រង់ចង់ឲ្យនឹងបានសុខអានឹងលោកសប្បាយចិត្តដែរហើយរឿង